អ្នកទាំងអស់គ្នានេះគឺជាវិធីឆាក្រុមអំពិលទុំនេះគឺជាក្រុមគ្រឿងផ្សំរបស់វាក្រុមម្រះព្រៅម្ទេសខ្ទឹមសដែលហាន់ហើយនិងអំពិលទុំដែលយើងច្របាច់យកទឹកហើយនេះគ្រាប់អំពិលចារបៀបឆាអំពិលទុំក្រុមឆាអំពិលទុំអ្នកទាំងអស់គ្នាជំហានដំបូងត្រូវតែយកក្រុមនឹងមកស្រោចសិនហើយក្រុមនេះក៏ខ្ញុំបានចាំទឹកមួយថ្ងៃមកយកដែរដើម្បីឲ្យវាអស់ដីពេលដែលយើងញ៉ាំទៅអត់សូវប៉ះដីអ្នកទាំងអស់គ្នាស្រោចវាដើម្បីបកយកទៅទុកទៅនៅចំហៀនទៅវាអ្នកទាំងអស់គ្នាឃើញប្រេះចេះមានន័យថាឆ្អិនហើយយើងនៅតែធ្វើវាជ្រៀងវាចឹងថាវាអត់បានប្រេះទាំងអស់ចាយើងនៅកូនវាថាបើសិនជាក្រុមនឹងហាមាត់ទាំងអស់ហើយនឹងអូខេយើងអាចយកវាចេញបានលើកចេញបានតែបើអត់យើងនៅកូនចឹងសិនណាអ្នកទាំងអស់គ្នាតែវាអត់ទាន់ក្រុមខ្លះអត់ទាន់ហាមាត់ទេចឹងយើងបាក់បកក្រុមខ្លះអត់ទាន់ហាមាត់ទេវាធំហ្មងពេលវាឆាប់ហាមាត់វាតូចនៅពេលចឹងវាអត់ទាន់សោះនេះត្រូវចាក់វាយកបងស្ដីអ្នកទាំងអស់គ្នានៅពេលនេះខ្ញុំនឹងបង្ហាញវីដេអូរបៀបធ្វើម្ហូបឆាក្រុមអំពិលទុំពេលនេះយើងដាក់ខ្ទឹមសទៅសិនតែនេះអនឯងងើយបន្តិចទៅតោះអំបិលតិចសិនឲ្យខ្ទឹមឈ្ងុយហើយដែលបំពងខ្ទឹមឬអំបិលសបន្តិចទៅឲ្យខ្ទឹមមានរសជាតិឈ្ងុយក្លិនឈ្ងុយកាពីធម្មតាខ្ទឹមក្រហមចាំខ្ញុំដាក់ក្រុមចូលក្នុងខ្ទឹមដែលបំពងក្រហមហ្នឹងបន្ទាប់មកចាប់ផ្ដើមប្រើគ្រឿងស្ករសចេងរ៉ូឌីអ
អំបិលធ្វើបន្តិចបានទេអ្នកទាំងអស់គ្នាព្រោះយើងត្រូវការប្រេងខ្យងទៀតប្រេងខ្យងបន្ទាប់មកយើងនឹងខាំចូលគ្នាតែម្ដងត្រូវលូតយកទឹកបន្តិចយើងឆាវាឲ្យឆ្អិនបន្តិចទៅបន្ទាប់មកដាក់ទឹកអំបិលទុំរះត្រីទៅរួចជាស្រេចទីនេះខ្ញុំប្រើទឹកអំបិលទុំមកល្មមជួយផ្អែមឆ្ងាញ់ទៅតាមនេះចាមកទៅរួចជាស្រេចហើយខ្ញុំដាក់ចានញ៉ាំHow yummy is it? Make sure to like and subscribe. Comment if you want me to cook your favorite meals.